សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ដែលចូលមកកាន់ Channel តុក្កតាតូចថ្ងៃនេះខ្ញុំនឹងបង្ហាញពីកម្មវិធីកាត់តវីដេអូមួយដែលវាងាយស្រួលប្រើហើយពេលយើងកាត់តហើយវាអត់ជាប់ logo អញ្ចឹងតោះកុំឲ្យខាត់ពេលចូលទៅតាមដានទស្សនាវីដេអូជាមួយខ្ញុំដូចតទៅដំបូងឡើយយើងចូលក្នុង App Store របស់យើងមកបន្ទាប់មកយើងវាយពាក្យថា VLLO អញ្ចឹងយើងចុច download វាទៅសូមបងប្អូនចាំមកផ្លែโอเคពេលនេះយើងបានដាក់ download វារួចរាល់ហើយយើងចុច open វាតើពី allow ចុច create video ចុច select លើ photo ហើយយើងជ្រើសរើសវីដេអូដែលយើងចង់កាត់តឥឡូវខ្ញុំជ្រើសរើសវីដេអូមួយនេះបន្តមកចុចលើវាមកឃើញមានលោកក្នុងក្រោមនេះអត់វាហើយយើងចុចសញ្ញាក្រហមក្រហមលើគេនេះចុចវាមកតោះមកយើងជ្រើសរើសទំហំអេក្រង់អញ្ចឹងយើងចង់ដាក់បញ្ឈរចង់ដាក់ផ្ដេកអញ្ចឹងខ្ញុំសូមដាក់ផ្ដេកដាក់16.9 ហើយចុចសញ្ញាក្រហមតទៀតមកអូខេអញ្ចឹងវីដេអូយើងនឹងចេញទំហំ 16.9ហើយនៅការ play វាទីហោខ្ញុំចង់កាត់កាត់ចំណុចណាមួយចំណុចនេះចោលចុចពីលើវាមកចុចបិទ spam យើងចុចពីលើវាមកយើងចុចឲ្យសញ្ញាកត្រៃនេះហើយយើងកាត់ចង់កាត់ខាងមុខឬកាត់ខាងក្រោយឥឡូវខ្ញុំកាត់ខាងមុខខ្ញុំកាត់ផ្នែកនេះហើយកាត់វាចេញចង់ដកវាចេញយើងចុច delete មកសញ្ញាធំសម្រាមវានឹងបាត់ហើយបងប្អូនហើយវាមានមុខងារជាច្រើនទៀតនៅក្នុងកម្មវិធីណាវាមានដូចជាសលេងវ៉ូលីនវាយើងអាចសេរីឡើងចោលយើងអាចដាក់ speak វាឲ្យលឿនដាក់ឬក៏ដាក់យឺតបងប្អូនប្រើកម្មវិធីហ្នឹងសូមបងប្អូនត្រាយជ្រាបបន្ថែមខ្ញុំអត់បានធ្វើវីដេអូបញ្ជាក់ពីរបៀបប្រើវាមួយមួយទេអញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀប save វីដេអូវាឲ្យបងប្អូនមើលឥឡូវទីហោះខ្ញុំ save វាឲ្យមើលមួយខ្ញុំយកវីដេអូហ្នឹងត្រឹមតែប៉ានេះចុះម៉ានេទីចុះឆាប់ឆាប់ចប់យកម៉ានេទីអញ្ចឹងខ្ញុំកាត់វាយកតាម៉ានេទីខ្ញុំលុបត្រឹមចោលអូខេវីដេអូខ្ញុំទាំងអស់ម៉ានេទី13វិនាទីឥឡូវយើងជួយការធ្វើការសេវវីដេអូរបស់យើងចុចដាន់ហើយចុចសញ្ញាខាងលើនេះសញ្ញាប្រុសខាងលើបន្ទាប់មកយើងអាចជ្រើសរើសទំហំ resolution របស់វាមកយើងចង់ដាក់ត្រឹមតែ high ក៏បានចង់ដាក់ច្បាស់ជាង high ក៏បានបើចង់ដាក់ K4 ក៏បានហើយ farm វាយើងអាចរើសដល់5ឬក៏60ក៏បានតែយើងចង់ដាក់ខ្ពស់បំផុតក៏បានខ្ញុំដាក់ត្រឹម50តោះយទូទៅហើយខ្ញុំយកត្រឹមតែ high ទេ resolution ពួយព្រោះបើយើង save វីដេអូវាច្បាស់ពេកទំហំវីដេអូក៏វាច្រើនតាមនឹងការផុសវីដេអូយើងក៏មានការពិបាកតាមនឹងដែរអញ្ចឹងខ្ញុំធ្វើការ export វា
nó phải để dùng export ví bởi dùng mạng wifi chỉ tụ tới vì nâng trình sponsor mùi vì nâng sai mình chạy cả mùi à lâu cái trình chạy cả mùi hai đi xa tại nhà mạng bạc wifi hay bông bồn là website chọc tới hai dùng chăm chạy khoai về tới rồi chỉ cả sai ta bảo bè bảo bông bồn export ví hai bông bồn bạn bạc wifi nó việt mình phải chạy cả tế vì nâng thua cả xe ô tô tại mà đồng nhi viên thôi đầm nợ cả nó bây giờ bị phong sai nó chạy cám co vì công phong tài đầm nợ cả xe bị tội gì ok à lâu nhất bán xe chỉ cả xài chả lâu dân cho tao không calorie bao dương hay dân rồi bị tội dân bao nhiêu nít tì tập bài biển tì nì nì bị tội nì em chụp chơi xin thế bằng vốn vậy mình chụp logo hay biết chụp bằng được dương thọt vì từ bốn chứ ok chẳng vì tổ thay nắng mình tập phần này ấy ở côn xâm rạp ca tạm đàn tu sân á bye bye.